ក្រុមជំនាញសួរដល់ប្រិមត្តទូតទស្សនិកជនដែលនិយមតាមដានទស្សនាកម្មវិធីផ្សាយរបស់អគ្គឧឋានទូតជាតិកម្ពុជាជាទីគោរពជាបាត់ចំណានសូមស្វាគមន៍អ្នកមកកាន់កម្មវិធីទីងអចរាចរមានសុខភាពតែកម្មវិធីរបស់យើងតែងតែលើកយកនៅប្រធានបទសំខាន់សំខាន់ដែលទាក់ទងទៅនឹងច្បាប់ចរាចរផ្លូវគោកនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាទាក់ទងទៅនឹងវិស័យសាធារណការនៅក្នុងទឹកដីនៃរាជធានីភ្នំពេញផងដែរដល់ឡាយនៅក្នុងសប្តាហ៍នេះពីការធៀបរបស់យើងនឹងបង្ហាញជូននៅប្រធានបទថ្មីមួយទៀតបន្តទៅនេះសូមញញតាមដានទស្សនកម្មវិធីខ្ញុំដូចតទៅសប្តាហ៍នេះយានយន្តដែលកំពុងតែចរាចរនៅលើដងផ្លូវនៃព្រះរាជាណាចក្រកម្ពុជាមានច្រើនប្រភេទទាំងរថយន្តធុនតូចរថយន្តធុនធំតូចក្រយានយន្តឬហៅថាម៉ូតូត្រីចក្រយានយន្តឬហៅថាម៉ូតូកង់បីក្រៅពីនេះក៏មានការធ្វើដំណើរហាត់ប្រាណជិះតូចក្រយានប៉ុន្តែបើក្រឡេកទៅមើលទ្រង់ផ្លូវដែលត្រូវធ្វើដំណើរវិញគេសង្កេតឃើញថាមានគំនូសបែងចែកកន្លងផ្លូវដោយផ្លូវខ្លះមាន2កន្លងទាំងទៅនិង2កន្លងទាំងមកឬផ្លូវខ្លះមានច្រើនឬតិចកន្លងតើចំពោះគ្រប់ប្រភេទយានយន្តអាចធ្វើដំណើរកន្លងផ្លូវទាំងអស់ដោយសេរីបានទេមុននឹងឆ្លើយចម្លើយនេះយើងទៅស្ដាប់មតិយោបល់របស់អ្នកបើកបរបច្ចុប្បន្នជំនន់សិនទៅនឹងច្បាប់ចរាចរណ៍ខ្ញុំអត់សូវយល់ច្បាស់ដែរតែតាមខ្ញុំដឹងគឺផ្លូវកណ្ដាលហ្នឹងគឺសម្រាប់ផ្លូវឡានធំធំឬមួយក៏ឡានធម្មតាអញ្ចឹងហើយតាមរបៀបដែលខ្ញុំដឹងគឺហ្នឹងឯងដូចខ្ញុំនិយាយមិញហ្នឹងគឺផ្លូវកណ្ដាលគឺផ្លូវឡានសម្រាប់ផ្លូវខាងគឺសម្រាប់ម៉ូតូកង់អីចឹងតាមខ្ញុំដឹងតាផ្លូវខាងកណ្ដាលរបស់ឡានតែខាងចំហៀងទូចទូចហ្នឹងសម្រាប់ម៉ូតូជាមួយកង់អីចឹងបងទៅសោះនេះគឺជាការយល់ឃើញរបស់ប្រជាពលរដ្ឋលើការប្រើប្រាស់កន្លងផ្លូវនៅលើទ្រង់ផ្លូវថាតើការយល់ឃើញរបស់ពួកគាត់ត្រឹមត្រូវដែរឬទេយើងមានការបកស្រាយពីសំណាក់លោកឧត្តមសេនីយ៍ត្រីថៃវិសាលអនុប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៅលើទ្រង់ផ្លូវដែលមានទិសចរាចរណ៍ផ្ទុយគ្នាឬដែលយើងហៅថាមានទិសចរាចរណ៍មានទៅមានមកមានគំនូសមួយឆ្នូតឬពីរឆ្នូតជាប់ពណ៌លឿងចែកកណ្ដាលទ្រង់ផ្លូវឬក៏ពេលខ្លះមានរបាំងឬក៏រនាំងបែងចែកទ្រង់ផ្លូវយានយន្តសាមញ្ញឬក៏កង់ម៉ូតូត្រូវបើកបរតាមគន្លងផ្លូវនៅខាងស្ដាំដៃគៀកនឹងចិញ្ចើមផ្លូវបែបនេះដោយខ្ញុំរូបភាពដែលខ្ញុំបានបង្ហាញជូនចំណែកឯមធ្យោបាយរថយន្តត្រូវបើកបរតាមគន្លងផ្លូវគៀកនឹងគំនូសពណ៌លឿងឬក៏របាំងបែងចែកទ្រង់ផ្លូវនៅចំកណ្ដាលដោយក្នុងរូបភាពដែលខ្ញុំបានបង្ហាញជូនក្នុងករណីដែលមានកន្លងផ្លូវនៅចំកណ្ដាលពោលគឺមានកន្លងផ្លូវម្ខាង3យានយន្តទាំងពីរប្រភេទអាចបើកបរនៅកន្លងផ្លូវផ្នែកកណ្ដាលបានប៉ុន្តែត្រូវបើកបរឬក៏ធ្វើដំណើរដោយប្រុងប្រយ័ត្នជាទីបំផុតក្រៅពីផ្លូវមានគំនូសយើងក៏រលែកទៅផ្លូវដែលគ្មានគំនូសនៅក្នុងទីប្រជុំជនថាតើតោចៈយានយន្តឬរថយន្តត្រូវធ្វើដំណើរបែបណាបាទសូមអរគុណដំណឹងមិញនេះខ្ញុំបានជម្រាបជូនរួចហើយអំពីការប្រើប្រាស់ទ្រង់ផ្លូវដែលមានគំនូសសញ្ញាចរាចរណ៍ឬក៏មានគំនូសសញ្ញាបែងចែកទ្រង់ផ្លូវជាពីរទិសប៉ុន្តែក្នុងករណីនេះពេលនេះខ្ញុំសូមជម្រាបជូនអំពីការប្រើប្រាស់ទ្រង់ផ្លូវដែលមានទិសចរាចរណ៍ផ្ទុយមានទៅមានមកប៉ុន្តែគ្មានគំនូសបែងចែកទ្រង់ផ្លូវជាពីរទិសនោះទេក្នុងករណីបែបនេះការធ្វើដំណើរការធ្វើចរាចរទៅមករបស់មធ្យោបាយនីមួយៗគឺត្រូវប្រកាន់យកពាក់កណ្ដាលទ្រូងផ្លូវផ្នែកខាងស្ដាំរៀងខ្លួនណាក្នុងករណីនេះមានន័យថាមធ្យោបាយយានយន្តសាមញ្ញឬក៏កង់ម៉ូតូត្រូវបើកបរគៀកនឹងចិញ្ចើមខាងស្ដាំដៃគៀកនឹងចិញ្ចើមផ្លូវផ្នែកខាងស្ដាំចំពោះមធ្យោបាយរថយន្តគឺត្រូវធ្វើដំណើរដោយកំណត់យកពាក់កណ្ដាលទ្រង់ផ្លូវផ្នែកខាងស្ដាំដៃរៀងខ្លួននៅរាជធានីភ្នំពេញមានផ្លូវជាច្រើនប្រភេទក្នុងនោះក៏មានផ្លូវឯកទេសផងដែរដែលមានចំនួនតិចប៉ុណ្ណោះក្នុងការបម្រើសម្រួលការធ្វើចរាចរណ៍តាផ្លូវឯកទេស
អនុញ្ញាតឲ្យធ្វើដំណើរបែបណានៅពេលនេះខ្ញុំនឹងជម្រាបជូនប្រធានបទថ្មីមួយទៀតពាក់ព័ន្ធទៅនឹងផ្លូវមានគំនូសដូចគ្នាប៉ុន្តែជាផ្លូវឯកទេសមានន័យថាផ្លូវនេះមានតែមួយទិសចរាចរណ៍ទេបើទៅគឺទៅគឺមិនអាចមកបានបើមកគឺមកគឺមិនអាចទៅបាននោះទេជាក់ស្ដែងដូចនៅលើកំណត់ផ្លូវនេះគេហៅថាផ្លូវឯកទិសដោយមានកំណត់នៅផ្លាកសញ្ញាដូចនេះផ្លាកសញ្ញានេះមានន័យថាជាសញ្ញាហាមចូលមេថាមធ្យោបាយរថយន្តអាចធ្វើដំណើរចេញមកពីទិសខាងនោះបានប៉ុន្តែហាមចូលនៅលើទ្រង់ផ្លូវបែបនេះគឺមធ្យោបាយដែលហៅថាមធ្យោបាយយានយន្តសាមញ្ញឬដែលយើងហៅថាម៉ូតូកង់គឺត្រូវបើកបរគៀកគឺត្រូវបើកបរខាងស្នាមដៃគៀកនឹងចិញ្ចើមផ្លូវចំពោះមធ្យោបាយរថយន្តគឺត្រូវបើកបរនៅផ្នែកខាងឆ្វេងដៃគៀកជាមួយនឹងចិញ្ចើមផ្លូវដូចគ្នាដែរក្នុងករណីចាំបាច់មធ្យោបាយទាំងពីរប្រភេទដែលខ្ញុំបានជម្រាបជូនដំណឹងមិញនេះអាចធ្វើដំណើរនៅកន្លងផ្លូវផ្នែកកណ្ដាលបានប៉ុន្តែត្រូវមានស្មារតីប្រុងប្រយ័ត្នជាប់ជានិច្ចទូរទស្សនិកជនបានដឹងទេការដែលអ្នកបើកបរយានយន្តគ្រប់ប្រភេទបើកបរមិនត្រូវកន្លងឬផ្លាស់ប្ដូរកន្លងដែលខុសទៅនឹងគំនូសសញ្ញាអាចបង្កឲ្យមានការកកស្ទះចរាចរណ៍ឬអាចបង្កជាគ្រោះថ្នាក់ចរាចរណ៍ថែមទៀតផងការមិនបើកបរទៅតាមគន្លងផ្លូវដែលខ្ញុំបានជម្រាបជូនជាហោហាយកន្លងមកគឺវាបង្កឲ្យមានបញ្ហា2កើតឡើងទី1វានាំឲ្យមានការបាត់បង់សណ្ដាប់ធ្នាប់នៅលើដងផ្លូវទី2ភាពបាត់បង់សណ្ដាប់ធ្នាប់នេះវាអាចធ្វើឲ្យមានហានិភ័យនៃគ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅលើដងផ្លូវផងដែរបាទសូមបញ្ជាក់ថានៅក្នុងមួយឆ្នាំកម្ពុជាអាចខាត់បងដោយសារតែការកកស្ទះចរាចរណ៍និងគ្រោះថ្នាក់ចរាចរណ៍ប្រមាណ337លានដុល្លារនេះបើតាមរបាយការណ៍របស់ក្រសួងសាធារណការនិងដឹកជញ្ជូនក្នុងឆ្នាំ2018បើសិនជាបងប្អូនអ្នកបើកបរអាចចូលរួមស្វែងយល់ពីកន្លងផ្លូវការបើកបរនោះពិតជាអាចធ្វើឲ្យការកកស្ទះមិនមានរយៈពេលយូរឬគ្មានការកកស្ទះព្រមទាំងជៀសពីការបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ថែមទៀតផងប៉ុន្តែដោយសារតែមានការធ្វេសប្រហែសមិនសូវយកចិត្តទុកដាក់របស់អ្នកបើកបរមួយចំនួនតូចតួយ៉ាងយើងតែងតែឃើញមានការបើកបរមួយចំនួនដែលបើកខុសកន្លងផ្លូវបានបង្កជាបញ្ហាមួយចំនួនគឺចំហៀងតិចខាងស្ដាំងខ្ញុំអត់សូវលឿនទេតែសាខ្ញុំអត់សូវប៉ុនជីម៉ូតូអញ្ចឹងខ្ញុំជិះតិចទោះបីខ្ញុំខាង driver មែនតែខ្ញុំគិតពីសុវត្ថិភាពរបស់ខ្ញុំដែរបងខ្ញុំបើកផ្លូវខាងបងវាមានកនុសម្រាប់ម៉ូតូយើងសម្រាប់ឡានដោយឡែកសម្រាប់ម៉ូតូដោយឡែកអញ្ចឹងខ្ញុំបើកសម្រាប់ម៉ូតូខ្ញុំបើកខាងស្ដាំដៃតាមរយៈការសង្កេតឃើញរបស់ភ្នាក់ងារនគរបាលចរាចរណ៍ផ្លូវគោកសង្កេតឃើញថាប្រជាពលរដ្ឋមួយចំនួនធំគឺបានយល់ដឹងអំពីការប្រើប្រាស់កន្លងផ្លូវក៏ដូចជាការបើកបរនៅលើដងផ្លូវធ្វើឲ្យមានសណ្ដាប់ធ្នាប់ចរាចរណ៍ល្អនៅលើដងផ្លូវប៉ុន្តែទន្ទឹមនេះក៏មានប្រជាពលរដ្ឋមួយចំនួនតូចគឺមិនទាន់មានការយល់ដឹងនៅឡើយទេអំពីការប្រើប្រាស់ទ្រង់ផ្លូវពោលគឺនៅមានការបើកបរបំពេញទៅលើកន្លងផ្លូវរបស់រថយន្តក៏បើកបរបំពេញទៅលើកន្លងផ្លូវរបស់ម៉ូតូករណីនេះគឺមានមួយចំនួនតូចទេហើយករណីដែលកើតឡើងភាគច្រើនដែលនាំឲ្យបាត់បង់សណ្ដាប់ធ្នាប់នោះគឺនៅពេលដែលយើងឈប់នៅពេលដែលមានភ្លើងសញ្ញាចរាចរណ៍ដែលយើងហៅសាមញ្ញថាភ្លើងស្តុបអញ្ចឹងបងប្អូនទាំងឡាយណាដែលគាត់ត្រូវការបត់ឆ្វេងឬបត់ស្ដាំឬក៏ត្រូវទៅត្រង់ត្រូវត្រៀមមកហើយថាបន្ទាប់ពីភ្លើងក្រហមនេះខ្លួននឹងត្រូវទៅណាបើសិនជាខ្លួនត្រូវបត់ស្ដាំគឺយើងត្រូវអែបទៅខាងស្ដាំដៃឲ្យហើយមិនមែនយើងទៅឈប់នៅផ្នែកខាងឆ្វេងនោះទេអញ្ចឹងបងប្អូនត្រូវការបត់ឆ្វេងត្រូវអែបនៅខាងឆ្វេងឲ្យហើយកាលណាភ្លើងពណ៌បៃតងលោតឡើងឬភ្លើងខៀវលោតឡើងបងប្អូនគឺចេញដំណើរទៅទិសខាងឆ្វេងដៃដែលខ្លួនបានត្រៀមទុកទោះបីជាយ៉ាងណាក៏ដោយការប្រើប្រាស់កន្លងផ្លូវដែលខុសក៏មានចែងជាបទល្មើសចរាចរណ៍ដែលមានការពិន័យជាអន្តរការផងដែរពោលគឺការបើកបរឆ្លងកាត់គំនូសលឿងជាប់ក៏ដូចជាការបើកបរបញ្ច្រាស់ទិសចរាចរណ៍លើកន្លងផ្លូវជាដើម
ហេតុនេះសូមបងប្អូនប្រជាពលរដ្ឋស្វែងយល់ឲ្យបានច្បាស់ពីការប្រើប្រាស់កន្លងផ្លូវស្ថានភាពផ្លូវនៃភូមិសាស្ត្រនោះនិងចូលរួមអនុវត្តដើម្បីបញ្ជាការកកស្ទះចរាចរណ៍និងគ្រោះថ្នាក់ចរាចរណ៍ប្រធានតោទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកអ្នកបានទស្សនារិទ្ធមហើយនៅប្រតិបត្តិនៅក្នុងសប្តាហ៍នេះពីកម្មវិធីសូមបង្ហាញជូនប្រកាសគួរលុបបំបាត់ប្រចាំសប្តាហ៍បន្តទៅនេះសូមអ្នកជនតាមដានទស្សនាដូចតទៅប្រធានតោទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីធ្លោចរាចរមានសុវត្ថិភាពបានមកដល់ទីបញ្ចប់យើងខ្ញុំសង្ឃឹមថាលោកអ្នកនឹងទទួលបាននៅចំណេះដឹងបន្ថែមទៀតក្នុងការគោរពច្បាប់ចរាចរណ៍ផ្លូវគោកដើម្បីចូលរួមកាត់បន្ថយអត្រាស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ជាដំណឹងនេះខ្ញុំបាទក៏សូមគោរពថ្លែងអរគុណទៅដល់អាដាមភូមិស្រីដែលជាអភិបាលរាជធានីភ្នំពេញនិងមន្ត្រីដែលបម្រើការនៅសាលារាជធានីភ្នំពេញដែលបានជួយបឋមគ្រប់គ្រងនៅក្នុងកម្មវិធីនេះខ្ញុំបាទក៏សូមថ្លែងអរគុណទៅដល់ប្រិមត្តជនដែលបានចំណាយពេលវេលាដើម្បីនាំលៃតាមដានទស្សនាកម្មវិធីខ្ញុំតាំងពីដើមរហូតដល់ចប់នៅគណៈពេលនេះខ្ញុំបាទចំណាននិងក្រុមការងារសូមអរគុណសូមគោរពលា